بسم الله الرحمن الرحيم السلام عليكم ورحمه الله تعالى وبركاته បងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់មានសំណួរច្រើនដែលតែងតែលើកនិងដាក់ជាចម្ងល់ថាតើមនុស្សប្រុសអាចលៀបសក់ពោះខ្មៅបានដែរឬទេមានន័យថាពេលដែលគាត់ចូលវិញចំណាស់សក់ស្គលឬពងមាត់របស់គាត់ស្គលតើគាត់អាចលៀបឆ្នាំ ឬក៏ប្រើប្រាស់ថ្នាំណាមួយដើម្បីឲ្យសក់របស់គាត់ឡើងខ្មៅវិញបានដែលគេអត់នៅក្នុងមេសអាឡាស់ដែលតកតូននូវបញ្ហាអបសក់ឬក៏លាបសក់ឲ្យខ្មៅនេះគឺត្រូវបានច្បាប់ហាមមានបញ្ជាក់នៅក្នុងប្រសារបស់នប៊ីយើងមហមមសសាឡាមហើយមួយទៀតអ្វីដែលត្រូវប្រុងប្រយ័ត្នថាតើថ្នាំដែលយើងយកមកប្រើលាបសក់នោះបើសិនជាក្រៅពីពួរខ្មៅថាតើវាអាចប៉ះពាល់ដល់ការ ជលទឹកមិនជ្រាបចូលដល់ស្អកដែលឬក៏អត់ពីព្រោះការណាទឹកមិនជ្រាបចូលដល់ស្អកវានាំឲ្យបះពាល់ដល់កាយយកទឹកសម្បេះយ៉ាងគឺมันត្រឹមត្រូវព្រោះយើងត្រូវការទឹកជ្រាបដល់ស្អកទី2ថាតើថ្នាំដែលយើងយកមកប្រើក្រៅពីពោះខ្មៅនេះថាតើវាអាចជាប្រភេទថ្នាំដែលផ្សំឡើងដោយមាននយេសឬក៏ដោយសារធាតុណាមួយដែលជបបសាសនាអ៊ីស្លាមហាមគាត់ក៏ក៏អត់ប្រសិនបើมันមាន មានន័យថាស្អាតធ្នមនឹងគឺធាតផ្សំរបស់វាគឺមិនមានសារធាតុណាមួយដែលច្បាប់សាសនាអ៊ីស្លាមហាមទេនោះឬក៏វាមិនមែនជាជាតិជ័រឬក៏ជាតិអីមួយដែលធ្វើឲ្យទឹកមិនជ្រាបដល់សក់ឬក៏ក្បាលទេនោះហើយវាខុសពីពួរខ្មៅមានន័យថាมันមានផោះតាំងណាមួយបង្ហាញថាត្រូវបានហាមខត់នោះទេពីព្រោះសម័យនប៊ីយើងមូហាំម៉ាត់ស្សឡាមក៏លោកបានប្រើឲ្យអប់សក់នេះឬក៏លាបសក់នេះឬក៏ធ្វើឲ្យស្ដូរពួរសក់នេះ ដោយប្រើកំភែងព្រោះកំភែងនេះវាជាជាតិមួយដែលន াবী លោកស្រឡាញ់ហើយវាចូលទៅក្នុងសក់តែម្ដងដោយមិនមានជាការរៀបរៀងអីទៅទីចំពោះការដែលន াবী ហាមមិនអោយលាបសក់ពួរខ្មៅឬក៏អបសក់ឲ្យទៅចំពោះខ្មៅនៅពេលដែលសក់នឹងវាស្គើឬក៏វាសក់ឲ្យនោះគឺនៅក្នុងដំណើររឿងមួយដែលឪពុករបស់អប៊ូប ਕਰ អស- সিদ্দিক រ៉ាឌីយ៉ាឡោះអាន់នោះបានជើគាត់ឈ្មោះអាប៊ីកូហា ፋ ជាអបុយកូហា ፋ នេះគឺជាឪពុករបស់ន াবী របស់អបុអបូបាកាអស- সিদ্দিক តែឈ្មោះពិតរបស់គាត់គឺឈ្មោះអូស្មានបេនអារមៀរចេះនៅឆ្នាំដែលន াবী យើងបានរំដោះទីក្រុងមាកាស់ពេលនោះអបូបាកាក៏បានត្រូវបានន াবী ប្រ ައި អោយទៅមើលឪពុកហើយឪពុករបស់គាត់នៅឆ្នាំនោះហើយជាឆ្នាំដែលកើតចូលកាន់សាសនាអ៊ីស្លាមពេលដែលគាត់ចូលមកនេះគឺន াবী យើងក៏បានទៅជួបគាត់ ហើយឃើញថាសក់របស់គាត់នេះគឺសក់របស់គាត់ហើយនឹងទុកមាត់របស់គាត់នេះគឺវាឡើងសវាដុះចេញមកគឺវាសសសតែម្ដងដោយចឹងណាប៊ីបាននិយាយនៅក្នុងប្រសាមាននែលោកបានមានប្រសានៅក្នុងភាសារបស់លោកមួយថារយជីរូហា ذ ីនេះប៊ីសៃអិនវ៉ាចតានីវូអសវ៉ាដមានន័យថាចូលពួកអ្នកទាំងអស់គ្នាផ្លាស់ប្ដូរពូសក់របស់គាត់នេះនឹងអ வை មួយផ្សេង ប៉ុន្តែអ្នកត្រូវជិះវាងឲ្យឆ្ងាយអំពីពោះខ្មៅជាងការបញ្យលរបស់អ្នករីវយាត់ហៃទេះគឺបានបង្ហាញត្រាប់ថាណាប៊ីប្រាថាឲ្យបដូរពោះសក់របស់គាត់បើសិនជាចង់ឲ្យទៅជាពួកផ្សេងនេះមានន័យថាទៅជាពូឧទាហរណ៍ក្រហមប្រឿងប្រឿងឬក៏លឿងពូប្រឿងប្រឿងណាវាមិនមិនខ្មៅទេគឺខ្មៅណាប៊ីហាមណីខាតជាងនេះគឺជាអ្វីដែលណាប៊ីយើងមូហាំម៉ាត់សាឡាមលោកបានអនុញ្ញាតត្រឹមកម្រិតណាឲ្យហាមកម្រិតណា អញ្ចឹងពួរខ្មៅនេះត្រូវបានចាប់ហាមហាមទាំងស្រុងតែម្ដងមិនអនុញ្ញាតឲ្យធ្វើជាដាច់ខាតអ៊ុលលាម៉ាបានលើកឡើងថាការហាមរបស់ណាប៊ីនេះមានន័យថាចូលហារ៉ាមមានន័យថាបើសិនជាបក្កុលនោះប្រព្រឹត្តគឺបក្កុលនោះគឺជាអ្នកដែលសាងបាបកម្មមួយមិនខាននោះទេនៅក្នុងប្រសាទមួយទៀតរបស់ណាប៊ីយើងមូហាំម៉ាត់ឌុនស ALLALLAHU ALAIHI WA SALLAM ដែលលោកបានមានប្រសាទថាយ៉ាកូនូកោមុនយ៉ាឃឌីប៊ូណាហ្វីអាខីរិហ្សាម៉ានីប៊ីសាវ៉ាឌីកាហាវ៉ា كهوا سيري અલ حمامي لا يريحونا راحتا روحه الجنه មានន័យថាហេតុនេះមានបញ្ជាក់នៅក្នុងគិតអប៊ូដាវ ूद ហើយជាអលបេនីថាជាហឌីសសាហីហ៍អញ្ចឹងមានន័យថាម៉េចនពីថានៅអាខិតសាម៉န်នឹងមានក្រុមមួយឬក៏មនុស្សមួយក្រុមដែលជោចចិត្តអបសក់របស់គាត់ដោយពស់ខ្មៅមានន័យថាជោចចិត្តលៀបសក់របស់គាត់ដោយពស់ខ្មៅ ប្រៀបបានដោយជាដើមទ្រូងរបស់អឺរបស់សัตว์សัตว์ព្រាបចឹងដើមទ្រូងរបស់សัตว์ព្រាបវាពណ៌ខ្មៅនៅពីបន្ព្រាបធៀបចឹងចឹង Nabi ថាបុគ្គលណាស់ហើយដែលធ្វើដូចនេះឬក៏អនុវត្តដូចនេះគឺមានន័យថាគាត់នឹងមិនធុំក្លិនសុរគ៌ទេឬក៏ក្រុមណាស់ហើយដែលធ្វើដូចនេះនឹងមិនធុំក្លិនសុរគ៌របស់អល់ឡោះជាមាច់ឡើយចឹងនៅក្នុងហាឌីសនេះគឺបង្ហាញប្រាប់ថាជាបាបកម្ម មានចិត្តង្វើមួយដែលនប៊ីហាមចឹងបានអ៊ុលម៉ាលើកឡើងនេះប្រកាសハ ራም ព្រោះមិនធុំក្លិនសូររ گە នេះមានន័យថាវាជាប្រការមួយដែលអល់ឡោះចង់ម្ចាស់ខឹងឲ្យបានមិនអនុញ្ញាតធុំក្លិនសូររ گە វាធមុនមិនមែនជារឿងមួយស្រាលនោះទេអញ្ចឹងចំណុចនេះគឺជាការដាស់តឿនសម្រាប់មនុស្សប្រុសគ្រប់គ្រប់រូបថាការលាបសក់ពណ៌ខ្មៅដោយលើកឡើងខាងលើហើយសារធាតុដែលលាបនោះគឺវាស្អាតវាល្អទេនោះក៏ត្រូវបានចាប់ハាមទាំងស្រុងដែរមិនអនុញ្ញាតទេប៉ុន្តែអាចលាបពណ៌អីផ្សេង ព្រោះតែជាទម្លាប់របស់មនុស្សគឺតែងតែមិនជ្រើសរើសពណ៌ណាក្រៅពីពណ៌ខ្មៅទេដោយសារគាត់កត់ខាពណ៌ខ្មៅនេះដើម្បីដូររាងកាយឬក៏ដូរការយល់ឃើញរបស់មនុស្សថាគាត់នៅខ្មែងប៉ុន្តែធាតពិតរបស់វាយើង mới ចេះស្ដាយថាបើអាយុរបស់យើងច្បាស់ទៅហើយខ្មែងតែស្អកក៏មិនហៅថាខ្មែងដែរមនុស្សម្នាក់ៗបុគ្គលម្នាក់ៗគឺដឹងខ្លួនឯងច្បាស់ណាស់ថាដំណើររបស់ខ្លួនដល់ណាហើយ មិនមែនមានន័យថាតបតែងខ្លួនអោយទៅជាក្មេងវាពិតខ្ល้ายទៅជាក្មេងមែនគឺអត់ទេអាយុរបស់យើងតើណាគឺតើនឹងហើយអញ្ចឹងអវ័យដែលជាការប្រសាគឺប្រឡេងតាមធម្មជាតិរបស់វីហើយយើងត្រូវទទួលស្គាល់ថានោះហើយគឺជាដំណើរដែលអល់ឡោះចង់ម្ចាស់បានបង្កើតមនុស្សមកគឺពីក្មេងឡើងមកវ័យជំទង់ឡើងមកចូលវ័យចាស់ក៏ដូចជាយើងនិយាយបានថាដល់អវ័យដល់អល់ឡោះបានរំលឹកថាពីភាពទុនផ្សោហើយគឺក្មេង មកវិញជំទងតែភាពខ្លាំងខ្លាហើយបន្តមកអល់ឡោះដកយកទៅវិញហើយខ្សោយបន្តិចម្ដងបន្តិចម្សងអញ្ចឹងអវ័យអវ័យក៏ត្រូវទាំងសក់ទាំងរាងកាយអីគឺវិទៅតាមដំណើររបស់វាអញ្ចឹងការដាស់ទឿនរំលឹកនេះនៅអវ័យដែលនប៊ីបានរំលឹកទាំងអស់នេះគឺដើម្បីឲ្យមនុស្សនឹងដឹងថាខ្លួនឯងចាស់អញ្ចឹងការណាមនុស្សដឹងថាខ្លួនយើងគឺកាន់តែទៅមុខគឺមនុស្សត្រូវតែត្រៀមខ្លួនធ្វើនៅអវ័យដែរ อัลลอฮ์ជាម្ចាស់បង្គាប់ប្រាដើម្បីជាដើមទុនទោះបីបានតិចក្តីច្រើនក្តីយើងសន្សំព្រះរហូតដល់ថ្ងៃណៃអល់ឡោះយកយើងទៅវិញគឺយើងមានដើមទុនសម្រាប់យកទៅថ្ងៃអាកិរ៉ាត់មិនមែនមានន័យថាលាបស្អុយឲ្យខ្មៅហើយអ៊ីបាដមិនប្រឹងធ្វើនោះនាំឲ្យរួយខ្លួនពីបពកម្មរបស់អល់ឡោះនោះឡើយហ្សលា wasallahu nabiyina muhammadin wa ala alihi wa sahbihi ajma'in assalamu alaykum warahmatullahi taala wabarakatuh